call ណាយើងយក b មក call កន្លែងជា active clause ប៉ុន្តែគេកាត់វា is call ណាប៉ុន្តែដល់ពេលដែលគេកាត់វាគេលុប which គេលុប is ចឹងវានៅតែ call ទេ Can I do គេហាត់ទំព័រសិក្សាភាសាអង់គ្លេសដំបូងគេនៅកម្ពុជាជាសួនសរសេរមួយនៃសិក្សាភាសាអង់គ្លេសដល់គ្នាជាសេវូនណែតែតាមដាន page គេនោះនឹងហាត់ធ្វើ can do have learning តកមជួយគ្នាជាមួយនឹងការធ្វើលំហាត់វេយ្យាករណ៍ហើយលំហាត់ប្រភេទនេះអឺតើតូននឹងដូចជាការប្រឡង IFL ឬក៏និយាយទៅវាជាប្រភេទលំហាត់បែប TOEFL អញ្ចឹងមិនដល់អ្នកប្រឡងទេអូនដែលរៀនភាសាអង់គ្លេសគួរតែមើលណាព្រោះនៅពេលយើងចេះវិភាគចំណុចខុសចំណុចត្រូវគឺធ្វើឲ្យចំណេះដឹងយើងវាមានការកើនកាន់ឡើងអូខេដូចសំមួយដងអញ្ចឹងខ្ញុំដកលំហាត់ហ្នឹង5ហើយមកធ្វើទាំងអស់គ្នាណាហើយវាជួយយើងបានច្រើនផ្នែកភាសាអង់គ្លេសគឺវេយ្យាករណ៍នឹងតែម្ដងនឹងចូលទៅលំហាត់មួយមួយខ្ញុំសូមបើកវគ្គចោតតិចយើងមានការ promotion ផ្ដល់ជាសិភើពុំណាណាសម្រាប់ពលសិក្សានៅលើគេហទំព័រ kidoofellearning.com ឥឡូវគឺយើងមាន free សិភើពុំមួយក្បាលមានថាសិភើវគ្គសិក្សាណាណាគឺយើងមាន free មួយក្បាលបន្តតាមវគ្គសិក្សានីមួយៗដូចខ្ញុំបានបង្ហាញសូមមើលក្នុង caption ទៅដូចជាវគ្គ TOEFL នោះគឺយើង free General English 1រហូតដល់4យើង free Vocabulary 1ហើយនឹង Vocabulary 3យើង free សៀវភៅដែរណាអញ្ចឹងគ្រប់វគ្គទាំងអស់មិន free ទាំងអស់ទេតែវគ្គមួយចំនួនដែលប្រើប្រាស់សៀវភៅយើងផ្ដល់ជូនណាកាលជូនពីថ្ងៃនេះដល់ថ្ងៃទី20សីហាឆ្នាំ2024ណាអាចចូលមើលវគ្គសិក្សាមើលពួកមានលម្អិតដល់ខ្ញុំដាក់នៅក្នុង caption ទៅណាអូខេយើងចូលទៅលេខ1មក The difference between libel and slander is that libel is printed while គេទៅពីក៏គ្នារឿង libel មានថាលិខិតបរិហាគេហែកគេដែលពេល slander នឹងការនិយាយបរិហាគេឬក៏ការនិយាយបង្ខូចគេអញ្ចឹងណាគេថា libel គឺ print បោះពុំត្រូវហើយប្រ libel វាជាលិខិតវាជាឯកសារអញ្ចឹងត្រូវការ print ត្រូវការផ្ដិតឬក៏បោះពុំវាខណៈដែល spoken is slander is spoken slander is slander spoken slander spoken ណាយើងមើលតែចេះទៅណា that នេះ that clause អញ្ចឹងបើ that clause នោះវាមាន libel ជាប្រធាន is printed ជាគេសັບ while ខណៈដែលខណៈដែលនោះគឺចង់ជា conjunction ណាភ្ជាប់ប្រយោគខណៈដែលអីយើងប្រើនៅពេលក្រោយ while យើងត្រូវមាន subject មាន verb យើងយកខាងក្រោមមកណា slander ជា subject គេសັບវាជាទម្រង់ passive អញ្ចឹងគេសេបែប present simple past passive មានតែជាប្រធានគេយ៉ាគេយ៉ាសັບអញ្ចឹងក៏នឹងចម្លើយគឺ D ណាបងគេថាភាពខុសគ្នារវាងការលិខិតបរាគេឬក៏ការនិយាយបរាគេគឺលិខិតឬក៏ពាក្យនោះគឺគេ print ចេញពីក្រៅជាលិខិតជាឯកសារជាអីណាប៉ុន្តែ slander នេះ slander គឺត្រូវបាននិយាយចេញក្រៅវិញមានថាយើងនិយាយប្រខូចគេឈ្មោះគេណាគេហៅ slanderកន្លែងនេះវាអត់មានអីច្រើនទេយើងចេះមើល conjunction ហើយត្រូវមាន subject verb អញ្ចឹងទៅលេខ2 great numbers of tiny shelled animals blank on the ocean floor live if they live យើងមើលសិនណា great numbers ច្រើន tiny shelled animal មានថាសត្វដែលមាន shell សបកទុយទុយណាសបកហើយទូចទូចនឹងគឺអី off នឹងគឺជា preposition of reference វាមានពាក្យពាន់តាក់ទងឯងប្រធានវាខាងមុខអញ្ចឹងខ្វះកន្លែងគេសាប់យកគេសាប់មកដាក់មកលើវិញដាក់កើតទេណាគ
គេសាប់ ing អញ្ចឹងអត់ត្រូវទេ live ណា lived did we live អត់មានត្រូវការ day អីទៀតទេណាប្រហែលប្រធាននឹងមានរួចហើយអត់មានត្រូវការ day ជាប្រធានអីទៀតទេក៏អត់មាន conditional អីដែរព្រោះកន្លែងនេះវាខ្វះតែគេសាប់តែកន្លែងនេះអញ្ចឹងយកគេសាប់ដាក់មក lived on the ocean floor អញ្ចឹងសត្វដែលមានសបកទូទូជាច្រើនណា great number មានច្រើនច្រើនខ្លាំងណាគឺរស់នៅបាតមហាសមុទ្របាតសមុទ្រណា ocean floor ហ្នឹងណា floor មានបាតវានៅខាងក្រោមក្រោមច្រើនណាណាគឺមានរាប់មើលរាប់លានក្បាលអញ្ចឹងណាអញ្ចឹងយើងយកតែគេសាប់ live ទៅដាក់ទៅប្រយោគនេះអត់មានឯសាប់ញ៉ាំទេគឺប្រធានខ្វះតែគេយកសាប់ទេលេខ3 the knee is the joint the thigh bone meets the leg bone or the lower leg knee មានជង្គង់គឺជា joint ការតភ្ជាប់ការភ្ជាប់ការ joint ពាក្យតែ joint mat គឺកន្លែងតកន្លែងភ្ជាប់ហ្នឹងឯងណាអញ្ចឹងយើងគួរដាក់ស្អីកន្លែងនេះយើងត្រូវដឹងថាកន្លែងនេះគឺជា relative clause ឬក៏ adjective clause the knee is the joint គឺជាប្រធានរបស់ប្រយោគហើយហើយណាអញ្ចឹងកន្លែងនេះគឺត្រូវការ relative pronoun យើងគួរប្រើអី when why where which បើយើងនិយាយពីទីតាំងទីកន្លែងយើងគួរប្រើ where ទៅណា relative pronoun where ណា where គឺបញ្ជាក់ពីទីតាំងទីកន្លែង which គឺបញ្ជាក់លើវត្ថុរបស់ទេណា when និង why អត់មានតកតងទៅនឹង adjective clause relative clause ទេណាកន្លែងនេះអត់ត្រូវការប្រើ where ទេអញ្ចឹងមកកណ្ដាលនេះយើងត្រូវដឹងថាវាជា adjective clause ឬក៏ relative clause អញ្ចឹងកន្លែងនេះត្រូវការ relative pronoun where ដើម្បីបញ្ជាក់ពីទីកន្លែងទីកន្លែងនេះគេចង់ទីកន្លែងដែលតភ្ជាប់នេះណា the thigh bone meets the larger bone or the lower leg ហ្នឹងគឺជាប្រយោគណាមានប្រធានមានគេអាសាប់មានកម្មបទរបស់វាអញ្ចឹងទៅណាអញ្ចឹងអានេះត្រូវយល់ទៅលើ adjective clause វាយើងបញ្ជាក់ទីតាំងអញ្ចឹងគេចង់និយាយថាជាកន្លែងជង្គង់គឺជាកន្លែងភ្ជាប់រវាងឆ្អឹងផ្លូវជាមួយនឹងឆ្អឹងធំរបស់ lower leg ណាមកកណាត់ជើងខាងក្រោមអញ្ចឹងទៅខ្ញុំប្រែនេះខ្ញុំអត់ប្រែបែបពេទ្យទេបើពេទ្យអាចប្រែល្អជាងនឹងណាតែខ្ញុំអត់មានចំណេះដឹងផ្នែកនឹងទេប្រែអត្ថន័យទូទៅណាអញ្ចឹងគឺយើងយកវាមកបញ្ជាក់ទីតាំងគឺបញ្ជាក់ឲ្យ joint នេះ joint កន្លែងជានាមណាជានាមជា noun ណាបញ្ជាក់ពីទីតាំងទីកន្លែងតើតើ add to clause ទី4 close plane figures like the square and the equilateral triangle can be grouped into a class of polygons កន្លែងនេះត្រូវកណិតបញ្ជាក់អីបន្តិចណា plane figureនិយាយទៅអារូបដែលបែបលក្ខណៈមានរូបយន្តហោះទេណា plane កន្លែងនេះមានន័យថាវាជាខ្សែបន្ទាត់និយាយស្រួលយល់ទៅពាក្យថា plane figure មានន័យថា two dimension figure two dimension shapes រូបរាងដែលមានពីរផ្នែកណាពីរធាតពីរជ្រុងអញ្ចឹងទៅណាដែលមានការបិទជិតដូចជា square carréequilateral triangle ត្រកូនសមាំងអីចឹងទៅណាវាអាចដាក់បញ្ចូលជាក្រុមវាអាចគ្រប់ណាបញ្ចូលជា class ជាប្រភេទឬក៏ពួកនៃ polygons ឬក៏ polygons ដូច
គេហៅកោនពួកកោនមកយីហ្មងអាហ្នឹងទៅពួកអ្នកចេះគណិតបែបហ្នឹងមិនចេះគណិតវិជ្ជាណាដល់យើងយកមួយណាអឺដូចជាអីចឹងខែនេះអានេះគេយកសាបវាប្រធានវានៅណាអឺ class ណាជាក្រុមមួយ call ណាយើងយក b មក call កន្លែងជា active clause បន្តែគេកាត់វាអឺទម្រង់ពេញវាគឺ which is called ណាបន្តែដល់ពេលដែលគេកាត់វាគេលុប which គេលុប is ចឹងវានៅតែ call ទេអាហ្នឹងតើមើលមេរៀន active clause reductionណាការកាត់ active clause ទៅឃើញហើយណាអត់អាច to call ទេឬក៏ is call ឬក៏ call as ទេ polygons ណាអញ្ចឹងអារូបរាងដែលមាន 2D បិទជិតដូចជាការ៉េឬក៏តែកនសាមាំងឯជាដើមអាចត្រូវបានបញ្ចូលជាក្រុមឬក៏ពួកដែលហៅថា polygons ណាឬក៏ poly polygon ហ្នឹងឯងបុកោនអញ្ចឹងទៅអាហ្នឹងខ្ញុំអឺនៅពេលដែលទៅប្រឡងដូចគ្នាយើងអាចចេះពាក្យទាំងអស់ហ្នឹងទេណាពាក្យស្អីស្អីហ្នឹងប៉ុន្តែយើងមើលគឺនៅវ័យកណាណាយើងកាត់ន័យយើងមើលអត្តន័យរបស់វាយើងមើលមកតើគេគួរដាក់អីឲ្យត្រូវណាកន្លែងនេះគឺគេកាត់ active clause អញ្ចឹងទៅវានៅតែ call ទៅទេអញ្ចឹងណាតោះហ្នឹងវនទៅមើលមាន active clause active clause reduction ឯផ្សេងផ្សេងណាហ្នឹងហើយតោះលេខ5 acids a chemical compounds that in water solution have corrosive action on metals and the ability to turn certain blue vegetable dyes red. កេតអាស៊ីតគឺជាសារធាតុគីមីម្យ៉ាងគឺជាសារធាតុគីមីដែល water solution ដែលវារលាយជាមួយទឹកឬក៏លាយក្នុងទឹកអញ្ចឹងមានអី have ជាកេតសាបហើយអញ្ចឹងកន្លែងនេះគឺជា object ឯងជាកម្មបត្តិឯង taste shape tasting shape lasting taste sting shape a shape taste យោឌីមកអញ្ចឹង a shape taste មានថារសជាតិ shape ហ្នឹងវាចង់និយាយថាល្វីងអញ្ចឹងណាយើងដឹងអាស៊ីតគឺរសជាតិវាល្វីងបែបល្វីងអញ្ចឹងទៅណាបែបល្វីងអញ្ចឹងទៅអាហ្នឹងគេនិយាយពីរសជាតិហើយវាមានសកម្មភាពដែលអាច corrosive មានថាអាចបំផ្លាញដែកហើយនឹងសមត្ថភាពធ្វើឲ្យពាក្យថា vegetable dyes មានថាពណ៌ធម្មជាតិ natural dyes ក៏បាន vegetable dyes ក៏បានដែរពណ៌ធម្មជាតិពណ៌ខៀវធម្មជាតិណាជាក់លាក់មួយអាចក្លាយជាពណ៌ក្រហមបានអញ្ចឹងមានថាអត្តពណ៌នៃអាស៊ីតណាគេចង់និយាយអញ្ចឹងប៉ុន្តែយើងអត់មានទៅមើលអត្តន័យទេពេលទៅប្រឡងពេលទៅអីយើងមិនមែនទៅមើលប្រែពាក្យណាណាយើងមើលថាតើគួរដាក់អីណាអញ្ចឹងកន្លែងនេះគឺ a shape taste ហើយ call អានេះជា name non phrase ហើយ the ability គឺជា non phrase ដែរក្រោយវិញ to infinitive អីចឹងបន្ថែមទៀតចឹងទេណាអញ្ចឹងគឺយើងចេះមើលអញ្ចឹងអាស៊ីតគឺជាសារធាតុដែលវាលាយក្នុងទឹកហើយវាមានរសជាតិល្វីងហើយមានសមត្ថភាពសកម្មភាពអាចកម្ចាត់ធ្វើឲ្យខូចដែកណាហើយនឹងសមត្ថភាពមួយទៀតគឺធ្វើឲ្យពណ៌ធម្មជាតិដូចជាពណ៌ខៀវវាអាចបដូរទៅពណ៌ក្រហមចឹងទៅ vegetable dyes ហ្នឹងប្រភេទពណ៌ថ្នាំពណ៌បែបធម្មជាតិដែលផលិតពីធម្មជាតិនេះណាហ្នឹងឯងហ្នឹងមាន5ប៉ុណ្ណឹងអញហើយវាដូចអត់ស្មុកស្មាញខ្លាំងពេកទេបងតែតែបងទៅយល់ហើយណាពេលទៅប្រឡងពេលរៀនហ្នឹងគួរតែរៀនសូត្របន្ថែមបើទាំងអស់នេះបងទៅសិក្សាបន្ថែមបាន
អាចស្វែងយល់វាបានណាណាព្រោះខ្ញុំអត់បានពន្យល់លម្អិតចំណុចមួយមួយទេដោយ add to clause កាត់ add to clause ដូចនាមអញ្ចឹងទៅដូច let to clause ប្រើ let to pronoun via អីអីហ្នឹងគឺអានឹងវត្តសិក្សាបន្ថែមណាបើអត់សិក្សាទេមើលខ្ញុំអត់យល់ទេនឹងឯងខ្ញុំមានប៉ុណ្្នឹងឯងហើយស្រាប់មិនចង់សិក្សាវាសិក្សាណាមួយអាចចូលកម្មវិធី kidoifelearning.com យើងមាន free សៀវភៅមួយក្បាលណាអឺគឺ free សៀវភៅពុំរបស់វគ្គនេះវាមាន9វគ្គដែល free សៀវភៅជាងប្អូនអាចមើលទៅវគ្គណាបងចង់សិក្សាមើលព័ត៌មានណាខ្ញុំដាក់ជូនហើយវគ្គដែលមាន free សៀវភៅហ្នឹងគឺដាក់ជូនក្នុងហ្នឹងហើយហើយប្អូនដែលចង់ចុះឈ្មោះអាចចូលចុះឈ្មោះបានណាហើយតាក់ទងមក page គេនោះឬក៏ Telegram គេ support កាម៉ូសិន free សៀវភៅមួយក្បាលនេះគឺដល់ថ្ងៃ20/5/2024ណាហ្នឹងហើយបើចាប់អារម្មណ៍ស្វែងរកឬក៏មើលព័ត៌មានលម្អិតតាក់ទងមកបានអរគុណជម្រាបលា